ពូគេសួរថាសក់រួញខ្លាំងពិបាកអ៊ុតមែន សក់វិញចេះមែនវិញចេះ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 មកមកនេះរួញចឹងមែនរួញខ្លាំងចឹងហ្មងមានអាខ្លាំងជាងហ្នឹងទៀតហ៎ថ្ងៃហ្នឹងខ្ញុំនឹងមកប្រាប់បងប្អូនពីរបៀបអ៊ុតសក់ត្រង់ឲ្យស្អាតជាមួយនឹងផលិតផល CA ពណ៌ក្រហមនេះទាំងអស់គ្នាធានាថាត្រង់ស្អាតធម្មជាតិអលាស់អាលើបអាលោងសក់ទន់មានសំណើមបាទងាយងាយបងប្អូនជាដំបូងបងប្អូនត្រូវតែមានជាមួយនឹង CA ក្រហមនេះមួយជាមួយនឹង CH ផ្លិចលេខ1ណាមានតែពីរមុខហ្នឹងគឺគ្រប់គ្រាន់ហើយសម្រាប់ទៅអ៊ុតសក់ដែលរួញខ្លាំងជាដំបូងបងប្អូនធ្វើការចាក់ជាមួយនឹង CH ក្រហមរបស់យើងថ្នាំអ៊ុតត្រង់នេះណាចូលទៅក្នុងបរិមាណមួយដែលសមរម្យជាមួយនឹងសរសៃសក់របស់អតិថិជនបន្ទាប់មកបងប្អូនធ្វើការចាក់ជាមួយនឹង CH ផ្លិចលេខ1ដើម្បីចូលទៅការពារសរសៃសក់កុំឲ្យសក់ដាច់ឆេះឬខូចមានបញ្ហានៅពេលដែលបងប្អូនអ៊ុតដោយសារភ្លើងក្តៅចាក់វាមកកម្របមកបាទចាក់បែបនេះឲ្យបងប្អូនកូរវាចូលឲ្យសព្វហើយអត្ថប្រយោជន៍របស់ថ្នាំអ៊ុតត្រង់ CH ក្រហមរបស់យើងហ្នឹងបងប្អូនទាំងអស់គ្នាវាមានអត្ថប្រយោជន៍ចូលទៅព្យាបាលសរសៃសក់ធ្វើឲ្យសក់ហ្នឹងប្រែពីរួញខ្លាំងមកជាត្រង់អ៊ុតទៅលើសរសៃសក់ខ្សោយក៏បានអ៊ុតនៅលើសរសៃសក់ដែលរឹងមាំក៏បានអ៊ុតនៅលើសរសៃសក់ពណ៌ក៏បានសម្រាប់សរសៃសក់ពណ៌ដែលខ្សោយអាចអ៊ុតចាប់បានពីចន្លោះ level 7ចុះក្រោមហើយសម្រាប់សរសៃសក់ធម្មជាតិឬក៏សរសៃសក់ដែលរួញខ្លាំងវាចូលទៅបំពេញជាតិទឹកមានសារជាតិរលោងទន់ហើយធ្វើឲ្យសក់ហ្នឹងត្រង់បែបធម្មជាតិស្អាតជាពិសេសហ៎បងប្អូនសម្រាប់អតិថិជនឬក៏ជាងសាឡនដែលគាត់ចាញ់ជាមួយនឹងក្លិនស្អុយណាថ្នាំអ៊ុតត្រង់ CH ក្រហមនេះអត់ក្លិនស្អុយក្លិនឆួលទេគឺទទួលយកបានតែម្ដងបាទបន្ទាប់ពីលាយថ្នាំហើយបងប្អូនគ្រាន់តែយកថ្នាំមកលាបនៅលើសរសៃសក់រួញកន្លែងណាគឺលាបកន្លែងណាបញ្ជាក់បងប្អូនលាបកុំឲ្យប៉ះដល់ស្បែកក្បាលហើយសម្រាប់ការលាបថ្នាំបងប្អូនលាបធ្វើយ៉ាងម៉េចក៏ដោយកុំឲ្យវាតក់ឬក៏ដក់ថ្នាំនៅជាប់នៅលើសរសៃសក់ហ្នឹងត្រូវលាបវាឲ្យស្មើបែបហ្នឹងសិតវាលាបវារហូតកុំឲ្យវាមើលឃើញថាថ្នាំត្រូវបានដក់បាទបន្ទាប់ពីយើងធ្វើការដាក់ទឹកថ្នាំហើយយើងទុកចន្លោះរយៈពេលប្រហែលជា30ទៅ45នាទីបន្ទាប់មកយើងធ្វើការឆែកជាមួយនឹងសរសៃសក់ដោយធ្វើការទាញសរសៃសក់មើលបើសិនជាសរសៃសក់ហ្នឹងមានសភាពយាយឺតមកតាមដៃរបស់យើងបែបនេះហើយមានសភាពធូរទោះបីយើងទាញយើងយាយើងទាញវាប៉ុណ្ណាវាវាយាមកប៉ុណ្ណឹងវាអត់ដាច់ចឹងមានន័យថាសរសៃសក់ហ្នឹងគឺជ្រាបទឹកថ្នាំបានល្អហើយបែបនេះណាចឹងគឺយើងអាចធ្វើការលាងទឹកហើយបងប្អូនអាចប្រើជាមួយនឹងថ្នាំអប់ដើម្បីធ្វើឲ្យសរសៃសក់ហ្នឹងកាន់តែទន់រលាស់រលើបរលោងជាពិសេសផ្ដល់សំណើមនិងមានជាតិទឹកខ្ពស់ទៅដល់សរសៃសក់ឲ្យកាន់តែងាយស្រួលនៅក្នុងការអ៊ុតធ្វើឲ្យសក់ហ្នឹងកាន់តែស្អាតបាទអញ្ចឹងបន្ទាប់ពីយើងធ្វើការលាងសម្អាតសក់ហ្នឹងស្អាតជាមួយនឹងទឹកហើយយើងធ្វើការផ្លុំវាឲ្យស្ងួតបន្ទាប់មកយើងយកវាមកគៀបហើយសម្រាប់ការគៀបបងប្អូនត្រូវគៀបវាតតែឡើងពលឺភ្លឺមើលទៅរលោងចាំងមានន័យថាសក់ហ្នឹងគឺត្រូវបានគៀបឆ្អិនណាបាទនេះគឺជាលទ្ធផលសក់ដែលយើងធ្វើការអ៊ុតជាមួយនឹង CA ក្រហមអញ្ចឹងបងប្អូនអាចមើលលទ្ធផលសក់នៅពេលដែលអ៊ុតហើយហើយនឹងមុនអ៊ុតគឺមានសភាពខុសគ្នាបែបណាដែរបងប្អូនទាំងអស់គ្នាគឺរលាស់ទន់រលើបរលោងចែងចាំងដូចកញ្ចក់ហើយមានទម្ងន់តែម្ដងអញ្ចឹងសម្រាប់បងបងជាងសាឡនទាំងអស់ដែលជួបជាមួយនឹងបញ្ហាសក់ភ្ញៀវរួញខ្លាំងសពូងខ្លាំងគឺអស់បារម្ភអស់បញ្ហាហើយបងប្អូនគ្រាន់តែប្រើប្រាស់ជាមួយនឹង CA ពណ៌ក្រហមនេះគឺដោះស្រាយគ្រប់បញ្ហាសក់រួញខ្លាំងដល់កម្រិតណាក៏ដោយ Turn it on the bomb, Better hook up that baby. Turn it on the bomb, Better hook up.